ខ្ញុំបានឃើញ comment គ្នាមួយគាត់បាន comment ថា pool sms អាចជួយបានចំពោះបញ្ហាដែលយើងទើបទៅជួបតេតងតំណាងការបកកា Gmail ដែលប្រើប្រាស់លេខទូរស័ព្ទខ្មែរគឺយើងអត់ទាន់មានដំណោះស្រាយទេខ្ញុំអត់ទាន់អាចរកដំណោះស្រាយជួយគ្នាយើងបានទេប៉ុន្តែខ្ញុំឃើញ comment គាត់មួយខ្ញុំគាត់ថាអាចដំណើរការបានប៉ុន្តែយើងអាចនៅត្រូវចំណាយលុយទិញ sms pool គឺអាចចន្លោះពី30សេនឯហ្នឹងហើយអាហ្នឹងបើសិនជាយើងចាំបាច់ត្រូវបង្កើត Gmail ហ្មងគឺយើងអាចប្រើវិធីសាស្ត្រនេះបានខ្ញុំគាត់ថាអាចទៅរួចដោយសារអីគឺយើងអាចបង្កើតលេខទូរស័ព្ទដើម្បី pool SMS ហ្នឹងនៅប្រទេសណាក៏បានដែរខ្ញុំគុំបង្កើតតែនៅប្រទេសកម្ពុជាបានដាក់លេខទូរស័ព្ទនៅប្រទេសណាក៏បានដែរខ្ញុំគាត់ថាយើងអាចបង្កើតនៅ Gmail account បានអូខេអញ្ចឹងគ្នាអាចទៅសាកល្បងបានបើស្អើគ្នាចាំបាច់ចង់បង្កើតនៅ Gmail ដែលប្រើប្រាស់លេខទូរស័ព្ទនៅប្រទេសផ្សេងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ